បាទនេះមកដល់ប្រាសាទបាទមកដល់ប្រាសាទសម្បូរព្រៃគុកបាទហាមដើរកាត់បាទហាមដើរកាត់អញ្ចឹងយើងមានកន្លែងគេត្រូវដើរចូលហាមដើរកាត់នេះអញ្ចឹងនេះប្រាសាទបាទប្រាសាទសម្បូរព្រៃគុកប៉ុន្តែអត់ទាន់ស្គាល់ឈ្មោះទេអញ្ចឹងនៅខាងមុខប្រកាសជាមានស្លាកបាទមានស្លាកហើយអញ្ចឹងយើងទៅខាងមុខដើម្បីមើលឃើញស្លាកតើគេហៅថាប្រាសាទអីគេ OK តោះបាទនេះប្រាសាទសម្បូរព្រៃគុក OK នេះគេសិតតែដាក់ហាមដើរកាត់អញ្ចឹងយើងអត់អាចដើរកាត់តាមនេះទេ គេមានខ្លោងទ្វារឬក៏មានកន្លែងដែលត្រូវដើរចូលបាទនេះគេមានការជួសជុលបាទមានការជួសជុលប្រាសាទបាទជួសជុលប្រាសាទដើម្បី ហើយដើមឈើបាទដើមឈើស្អាតស្អាតណាបាទដើមឈើអូដើមឈើស្អាតមែនស្អាតណាបាទមានបលិសបាទមានបលិសយាមអានេះហាមឲ្យចំណីស្វានេះហាមដើរកាត់អូអាប៉ុណ្ណឹងចោះចាំទៅដល់ប្រាសាទចាំថតទៀតនេះមុននឹងបិទថតគ្នាគ្នា